ដែលយើងត្រូវធ្វើគឺយើងយកសម្រាប់ខាន់បីតឬក៏ខាន់ស្លាក់ក្នុងវិធីសាស្ត្ររបៀបទី1គឺយើងយកសំបកដើមទឹកធៀបក្តាមយើងយកដើមទឹកធៀបក្តាមនឹងយើងយកមកលះសំបកចេញហើយយើងបោតយកទឹកអិលវានឹងយកមកលាយជាមួយនឹងស្ករត្នោតហើយទៅទូទៀនទៅហូបទៅក្នុងប្រកាយណា